នៅក្នុងមេរៀននេះខ្ញុំនឹងពន្យល់អំពីការបង្កើតអក្សរ structure និងអក្សរ architect ហើយអ្វីខុសគ្នារវាង architect column និង structure column តែពិតវាងាយស្រួលក្នុងការពន្យល់ទេ structure column យើងនឹងថាវាពាក់ព័ន្ធនឹងគ្រឿងបង្គុំហើយអញ្ចឹងរាល់គ្រឿងបង្គុំ structure ណាដូចជាបេតុងដូចជាតសបេតុងអាមេឬក៏ជាតសដែកតសឈើដែលមានតួនាទីក្នុងការ support ហើយឬក៏អាច link សម្រាប់ការគណនាគ្រឿងបង្គុំបានគឺយើងប្រើជា structure column តែជាទូទៅរាល់ការគូប្លង់ទាំងអស់គឺទៅផ្ដើមចេញពី structure column ចំណែក column architect នេះគឺជាការងារបង្កើតអក្សរ finishing ឬក៏ជាអក្សរបែបជាលក្ខណៈកត់សិបសម្រាប់ខាងស្ថាបត្យកម្មហ្នឹងគាត់ប្រើសម្រាប់បង្កើតកត់សិបឬក៏ប្រើសម្រាប់ធ្វើការស្រោបពីលើប្លង់ structure ដែលយើងបានគូជាអក្សរ column structure វិញអញ្ចឹងខ្ញុំ recommend ថាជាស្ថាបត្យករក៏ដោយជាខាង engineer ក៏ដោយនៅពេលដែលយើងគូប្លង់សម្រាប់ផលិតផ្នែក construction technical ហ្មងគឺយើងត្រូវផ្ដើមចេញពីការរឹស structure column អូខេដើម្បីគូបានទី1យើងត្រូវយល់ឲ្យខ្លះតាក់ទងជាមួយនឹង function ខាងលើនេះបន្តិចវាមានប្រភេទ depth និង height នៅពេលដែលយើងគូប្លង់យើងគិតថាយើងឈរនៅ ground floor យើងត្រូវគូភ្ជាប់ជាមួយនឹង level 1ដូចនេះយើងត្រូវការរើសជា height ប្រសិនបើយើងគូភ្ជាប់ទៅជាលក្ខណៈចុះទៅក្រោមភ្ជាប់ទៅនឹងសាច់ឬក៏ជាជាប់ក្រោមដីទី1ទី2យើងអាចប្រើ function depth នេះក៏បានឥឡូវខ្ញុំជ្រើសជា height ប្រសិនបើយើងយក level 1មានន័យថាយើងអត់ចាំបាច់កំណត់លេខទេតសវានឹងស្គាល់នៅកម្ពស់នៃទីតាំងរវាងក្រោមនិង level 1 automatic ក្នុងមេរៀននេះខ្ញុំចង់ឲ្យអ្នកនរគ្នារៀនពីការប្រើ menu វិញអញ្ចឹងយើងរើសពាក្យថា alternative នេះគឺជាតម្លៃលេខនៃកម្ពស់របស់អក្សរខ្ញុំរើសថាមិញជាន់គឺ3ម៉ែត្រខ្ញុំវាយ 3000 បាទនៅខាងស្ដាំវិញទាំងប្រភេទនេះគឺជាប្រភេទមុខកាត់អក្សរឥឡូវយើងមានជាអក្សរ C1 មួយយើងអាច edit បានត្រង់ B ត្រង់ H ជាអក្សរប្រភេទចតុកោណខ្ញុំកំណត់ថា5ទឹកចុះចំពោះ B ខ្ញុំយក5ទឹកដែរចុះ identity data គឺជាការបញ្ចូលព័ត៌មានបន្ថែមទៅលើអក្សរនឹងសម្រាប់ការងារដូចជា report ការធ្វើ BOQ ជាដើមយើងអាចធ្វើការ duplicate ដោយមិនឲ្យប៉ះពាល់អក្សរចាស់របស់យើងទីហោខ្ញុំដាក់ C1 50 x 50ចុះឬក៏យើង rename លើនឹងតាមរយៈ click លើប៊ូតុង rename នេះហើយយើងដាក់ឈ្មោះថ្មីទៅណាអូខេឥឡូវខ្ញុំសន្មតយើងមកកាត់នឹងហើយនឹងឈ្មោះនឹងតកតងជាមួយនឹង function ចុងក្រោយនេះគឺតកតង vertical និង slash vertical គឺយើង click មួយចំណុចអក្សរយើងគឺត្រូវតែជាអក្សរបញ្ឈរតែបើសិនបើ slash នេះគឺយើងគូពីចំណុចគឺយើងមានចំណុចចាប់និងចំណុចបញ្ចប់វាអាចជាប្រភេទពួកអក្សរ trade ឬក៏ជាអក្សរបែបជាលក្ខណៈដូចយើងឃើញនៅក្នុង fair ត្រឹមអីជាដើមនេះគឺប្រើតែ slash ដើម្បីគូហើយយើងអាចប្រើប្រាស់ add grid មានន័យថាគឺយើងអាចគូម្ដងបានទាំងអស់ករណីបើមុខកាត់ដូចគ្នាឥឡូវយើងប្រើពីវិធីសាស្ត្រចុចម្ដងមួយសិនបើយើងប្រើ add grid យើង select រួមអញ្ចឹងយើង tick finish មកយើងអាចចាប់រួមបានយើងអាចមើលក្នុង 3D របស់យើងដោយចុចលើ home ប៊ូតុងខាងលើនេះយើងឃើញ 3D របស់យើងយើងអាចមើលជា plan elevation របស់យើងនេះគឺចំពោះអក្សរ structure ចុះអក្សរ architect វិញម្ដងអក្សរ architect យើងអាចប្រើប្រាស់ tool ខាងលើនេះមកជា column architecture វាជាផ្ទាំងមួយបង្ហាញថា no column family គឺមាននៅជា model នៅក្នុង library យើងអត់បានបញ្ចូលប្រភេទ column architect ទេអូខេចុច yes ដើម្បីបញ្ចូលខ្ញុំមាន folder ជា library US Metric ខ្ញុំរក folder មួយឈ្មោះ column ក្នុងនេះយើងឃើញមានជា sample 3ខ្ញុំរើសជាប្រភេទនេះចុះឧទាហរណ៍ជា model មកទៅសក្បាច់តិចទៅណាអូខេឥឡូវឧទាហរណ៍ថាខ្ញុំ click ចោលនៅខាងក្រៅនេះសិនហើយខ្ញុំលុបអក្សរ2នេះចោលនេះសាថ្មីចុះខ្ញុំមកមើលក្នុង 3D មកអក្សរ architect យើងអាចឃើញភាពខុសគ្នាអញ្ចឹងមិនមែនសំដៅគឺរៀបតែមួយមុខទេខ្ញុំប៉ះលើអក្សរនេះគេទាំងអស់គ្នាមើលខាងស្ដាំតាមខ្ញុំណាយើងឃើញមានពាក្យstructural ហើយ analytical ប៉ុន្តែចំពោះប្រភេទអក្សរ architect គឺយកមកឃើញ function ហ្នឹងឯងសម្រាប់ appearance ជារឿងមួយ
mộtផ្នែកទៀតវាពាក់ព័ន្ធជាមួយនឹងការ analysis ពីព្រោះ Revit អាចធ្វើការបញ្ជូន model ទៅសទៅកាន់កម្មវិធី analysis បានអញ្ចឹងនៅពេលដែលគេគូជា concept គឺគេអាចប្រើ Column Architect ទៅប៉ុន្តែនៅពេលដែលគូជា block construction សម្រាប់ process ការងារសាងសង់គឺយើងត្រូវតែប្រើប្រភេទ structure column យើងអាចធ្វើការគូជ្រីគូអីនៅពីលើវាជាប្រភេទ Column Architect បានអូខេសូមអរគុណ